បាទសួស្តីបងប្អូនទាំងអស់គ្នាជាពិសេសបងប្អូនថ្មីថ្មីខ្ញុំបង្ហាញនៅក្នុងវីដេអូនេះគឺជាប្រភេទដើមឆាត់ក៏ដូចជាស្លឹកឆាត់អញ្ចឹងដើមដែលបងប្អូនបានឃើញគឺជាដើមឆាត់បងប្អូនអាចពិនិត្យមើលស្លឹករបស់វាក៏ដូចជាសម្គាល់ក្រែងលោថ្ងៃក្រោយបងប្អូនចង់បាទរើសស្លឹកឆាត់យកមកដាក់ឲ្យត្រីរបស់បងប្អូនបងប្អូនអាចមើលសន្លឹករបស់វាបានក៏ដូចជាត្រួយរបស់វាបាទអញ្ចឹងដើមឆាត់នេះគឺខ្ញុំដាំផ្ទាល់ទេបងប្អូននេះត្រួយវាបាទត្រួយវាគឺបែបហ្នឹងហើយស្លឹកវាចាស់ចិត្តទុំគឺបែបនេះហើយស្លឹកវាទុំបាទគឺទុំពណ៌អញ្ចេះបងប្អូននេះបាទទុំពណ៌អញ្ចេះបន្ទាប់ពីវាទុំបាទដល់អាយុរបស់វាគឺវាជ្រុះបងប្អូនបាទដល់អាយុរបស់វាគឺនេះវាបាទវារលេះជ្រុះខាងក្រោមដើមនោះគឺមានជ្រុះមួយចំនួនដែរហើយសួរថាហេតុអីបានជាគេប្រើបាទហេតុអីបានជាគេប្រើស្លឹកឆាត់ហ្នឹងតាមពិតទៅស្លឹកឆាត់នេះតាមការមើលបាទមើលការចែករំលែកបទពិសោធន៍របស់បងបងពីមុនណាបាទបងបងពីមុនចែករំលែកនៅក្នុង YouTube ក៏ដូចជាខ្ញុំឆែកមើលនៅក្នុងបាទ Google បាទឆែកមើលក្នុង Google អញ្ចឹងស្លឹកឆាត់នេះគឺមានប្រយោជន៍ធ្វើឲ្យគេហៅថា pH នៅក្នុងទឹកណាបាទធ្វើឲ្យ pH នៅក្នុងទឹកហ្នឹងវាមានលំនឹងល្អដែលវាមានប្រយោជន៍សម្រាប់ការរស់នៅរបស់ជីវិតនៅក្នុងទឹកហើយមួយទៀតស្លឹកឆាត់នេះគឺវាប្រឆាំងទៅនឹងពពួកផ្សិតពពួកបាក់តេរីបាទប្រឆាំងពពួកផ្សិតពពួកបាក់តេរីហើយចំណុចពិសេសមួយទៀតនោះបងប្អូនទាំងអស់គ្នាយើងអាចមើលឃើញក្នុងភ្នែកគឺអាចធ្វើឲ្យត្រីរបស់យើងហ្នឹងគឺវាឡើងពណ៌បាទវាឡើងពណ៌បានស្អាតល្អបាទឡើងពណ៌ដិតស្អាតល្អហើយគេមានចំណុចផ្សេងផ្សេងទៀតនេះតាមការ search មើលនៅក្នុង Google ណាអញ្ចឹងចំណុចមួយចំនួនទៀតគេនិយាយថាបាទស្លឹកឆាត់នេះគឺធ្វើឲ្យត្រីហ្នឹងវាមានអារម្មណ៍ល្អបាទកាត់បន្ថយ stress បាទអញ្ចឹងស្លឹកឆាត់នេះគឺមានប្រយោជន៍បាទមានប្រយោជន៍ជាពិសេសវាប្រឆាំងជាមួយនឹងពពួកផ្សិតពពួកបាក់តេរីវាធ្វើឲ្យលំនឹង pH នៅក្នុងទឹកហ្នឹងគឺល្អដែលធ្វើឲ្យជីវិតហ្នឹងវារស់នៅបានបានល្អបាទមានសុខភាពល្អនៅក្នុងទឹកហ្នឹងណាហើយអ្វីមួយទៀតនោះគឺធ្វើឲ្យបាទពណ៌របស់ត្រីរបស់យើងគឺល្អស្អាតចឹងស្លឹកឆាត់គឺមានប្រយោជន៍ច្រើនបាទហើយចំពោះការប្រើប្រាស់ចំពោះការប្រើប្រាស់បងប្អូនអាចរើសយកប្រភេទស្លឹកឆាត់ដែលទុំជ្រុះបាទស្លឹកឆាត់ដែលទុំជ្រុះហ្នឹងបងប្អូនរើសវាយកទៅទៅហាលថ្ងៃឲ្យស្ងួតបាទអាហ្នឹងចំពោះស្លឹកឆាត់ដែលស្អាតមានន័យស្លឹកឆាត់វាអត់មានប្រឡាក់អីទេបងប្អូនយើងគ្រាន់តែយកហាលថ្ងៃឲ្យស្ងួតទៅបាទចាំយើងយកទៅប្រើតែបើសិនស្លឹកឆាត់វាមានប្រឡាក់ដីប្រឡាក់អីបងប្អូនត្រូវការលាងសម្អាតវាបន្ទាប់មកបងប្អូនយកទៅហាលវាឲ្យស្ងួតបាទហាលស្ងួតហើយចាំយើងយកទៅប្រើហើយចំពោះរបៀបប្រើបងប្អូនអាចហែកជាដុំបាទមួយដុំប្រប៉ុនមួយរៀមដៃអញ្ចឹងទៅពីរធ្នាប់អីទៅយើងដាក់ចូលក្នុងកែវត្រីរបស់យើងណាបាទដាក់អញ្ចឹងក៏បានឬក៏មួយទៀតបងប្អូនអាចធ្វើការយកស្លឹកឆាត់មួយដៃដាក់ក្នុងធុងស្ពេត្រូអីទៅបាទយើងហែកវារៀងដាច់ដាញ់តិចទៅដើម្បីឲ្យវាឆាប់ចេញជ័របន្ទាប់មកបងដាក់ទឹកបាទដាក់ទឹកហើយបងប្អូនដាក់អំបិលបាទដាក់អំបិលមួយក្តាប់អីទៅហើយយើងមានជាប្រភេទម៉ូទ័រខ្យល់បងប្អូនបងប្អូនបើកវាចោលទៅបាទហើយវាចេញជ័រអឺល្អទៅចាំយើងស្រង់នេះស្រង់អាស្លឹកហ្នឹងស្រង់បោះចោលទៅទុកតែទឹកបានហើយហើយបងប្អូនបន្តបើកអឺម៉ូទ័រខ្យល់ទៀតទៅដើម្បីបានទឹកហ្នឹងវាអត់ធុំក្លិនបាទហើយវាល្អបន្ទាប់ពីហ្នឹងបងប្អូនអាចដួសបាទអាចដួសវាយកចាក់ចូលក្នុងកែវត្រីរបស់យើងតិចតិចតិចចឹងទៅបាទឬក៏ចាក់ចូលក្នុងលូត្រីអាងត្រីរបស់បងប្អូនបាទចំពោះអត្ថប្រយោជន៍នៃស្លឹកឆាតបាទមិនប៉ុណ្ណឹងបងប្អូនទាំងអស់គ្នាបាទខ្ញុំសង្ខេបជូនបងប្អូនបាទហើយដើមឆាតនេះបងប្អូនអាចឃើញហើយនេះរូបរាងរបស់វាក៏ដូចជាស្លឹកបាទស្លឹកខ្ចីស្លឹកចាស់ស្លឹកទុំហើយចំពោះដើមវាគឺអញ្ចឹងដូចឆាត់យើងទទួលថ្ងៃបាំងថ្ងៃអញ្ចឹងនេះបងប្អូនគឺបែកមេសាខាព័ទ្ធជុំវិញបាទ នេះវាមានជាកលៈកលៈអញ្ចឹងណាបងប្អូននេះវាដុះជាកលៈកលៈអញ្ចឹងណាបាទហើយនោះមួយដើមទៀតបាទគឺមានពីរដើមបាទបីដើមបាទបីដើមគឺខាងនេះបាទខាងនេះប៉ុន្តែតូចទេខាងនេះតូចទេបងប្អូនអានេះប្រហែលជាកន្លះកន្លះឆ្នាំអីទៀតឡើងពេញល្អហើយឥឡូវវានៅខ្លីៗដែរទេហើយស្លឹកឆាន់ហ្នឹងគឺសត្វចូលចិត្តស៊ីហ៎ប្រហែលជាអាចមកពីស្លឹកហ្នឹងវាឆ្ងាញ់ឬក៏យ៉ាងម៉េចណាប៉ុន្តែសត្វគឺចូលចិត្តស៊ីហ៎បងប្អូន បងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនត្រូវការបាទឈុតភ្ញាស់ចៃទឹកអានឹងខ្ញុំមានណាឈុតភ្ញាស់ចៃទឹកមួយឈុតក៏មានបងប្អូនចង់បានជាអាទិមាក៏មានឬក៏ចង់បានជាម៉ូទ័រឬក៏សម្ភារៈផ្សេងផ្សេងទៀតក៏មានដែរចង់បងប្អូនដែលមានតម្រូវការកុំភ្លេចធ្វើការ chat មកបាទចូល Telegram ខ្ញុំមកបាទ Telegram នោះគឺ097 6 3ដើម8218 097 6 3ដើម8218ឬក៏បងប្អូនអាចធ្វើការ chat ចូល page បាទ page របស់ខ្ញុំ page មួយទៀតមានឈ្មោះថាបាទចំការត្រីក្រឹមខេត្តតាកែវជាភាសាខ្មែរ page មួយទៀតមានឈ្មោះថាឆាវឆាវលក់ត្រីក្រឹម page ទី3 page ទី3នេះមានឈ្មោះថា Paradise on Earth បាទជាភាសាអង់គ្លេសបាទនិយាយទៅ page ខ្ញុំមានច្រើនទៀតប៉ុន្តែខ្ញុំប្រាប់បងប្អូនតែ3ហ្នឹងបានហើយដោយសារ page 3ហ្នឹងវារៀងគួរសមបាទហើយ page ផ្សេងៗទៀតអាហ្នឹងវាអ្នក follow តិចតិចពេកដល់ចឹងខ្ជិលប្រាប់បងប្អូនបាទហើយមួយទៀតបងប្អូនចង់ទិញលក្ខណៈទឹកខៀវក៏មានឬក៏មេចៃទឹកក្រហមក៏មានដែរបាទសម្រាប់បងប្អូនមានបំណងចង់ចិញ្ចឹមចៃទឹកក្រហមបាទចង់បង្កើតចំណីដោយខ្លួនឯងផ្ទាល់អញ្ចឹងបងប្អូនអាចតាក់ទងមកបានដូចគ្នាបាទហើយវីដេអូនេះគឺមានតែប៉ុណ្ណឹងទេអរគុណជួបខ្ញុំវីដេអូបន្ទាប់នៅពេលក្រោយទៀត។